សូមស្វាគមន៍មកកាន់វីដេអូដ៏ពិសេសរបស់ Magnetic Smartphone នេះគឺជាការប្រៀបធៀបរវាង iPhone XsMax ហើយនិង iPhone X Plus ធ្វើតែបើតែវាមិនសូវជាស៊ីជម្រៅប៉ុន្មានទេប៉ុន្តែគ្រាន់តែជាការបង្ហាញជូនខ្លីៗតែប៉ុណ្ណោះសូមបញ្ជាក់ជូន Fan និងអ្នកដែលគ្រប់គ្រងទស្សនាវីដេអូរបស់ Magnetic Smartphone ឲ្យហើយបាទដោយសារតែឥឡូវនេះ stock ថ្មីរបស់ iPhone X Plus ក៏មានក្នុងតម្លៃមួយដ៏ពិសេសហើយ iPhone XsMax ក៏យើងនៅតែបន្តលក់ជូនអតិថិជនមានទាំង 64G និង 256G បើស្ដាប់មើលទៅវាដូចជាចាស់គម្រិលបន្តិចដោយសារតែ model ទាំងពីរនេះគឺវាចេញយូរឆ្នាំមកហើយដែរឥឡូវនេះបច្ចុប្បន្ន iPhone ក៏ចេញទៅដល់ iPhone 12 Pro Max ទៅទៀតអញ្ចឹងមានន័យថា X Plus ហើយនិង XsMax វាស្ថិតនៅក្នុងចំណោម series ចាស់ទីមួយចំណុចសំខាន់គឺយើងទៅមើលមុខងារ landscape របស់វាមានន័យថាកម្រិតនៃការមើលវីដេអូឬក៏រូបរបស់វាខ្ញុំគិតថាមួយបែបម្នាក់ទេវាមិនសូវជាស៊ីគ្នាប៉ុន្តែ XsMax ខ្ញុំឲ្យពិន្ទុវារៀងលើបន្តិចហើយបើនិយាយអំពីការរចនារូបរាងខាងក្រៅវិញ iPhone XsMax គឺចេញមកក្រោយកាមេរ៉ារបស់គេគឺបញ្ឈរ2គ្រាប់ឯ iPhone X Plus គឺផ្ដេក2គ្រាប់អ្វីដែលខ្ញុំធ្លាប់ជួបតោះបាទសម្រាប់ការប្រើ iPhone X Plus ហើយនិង XsMax គឺវាមួយបែបម្នាក់ទេគ្រាន់តែថាវាមិនមានអ្វីចម្លែក iPhone X Plus វាស្អាតមួយបែបប៉ុន្តែ iPhone XsMax គេអាប់ក្រេតមកចំនួនថ្មីវាតែងតែមានភាពលេចធ្លោជាងបន្តិចគឺជារឿងធម្មតាហើយបើនិយាយអំពីប្រព័ន្ធដំណើរការនៃកម្មវិធីវិញអ្នកគ្រប់ប្រើអ្នកស្រុកកាន់គាត់ប្រកាសជាដឹងមិនបាច់ឆ្ងល់ទេនិយាយសរុបយ៉ាងខ្លីមកមានន័យថារបស់ល្អគឺវាតែងតែមានលក្ខណៈពិសេសហើយតម្លៃរបស់វានៅពេលនេះក៏មិនខុសគ្នាច្រើនដែរពី Magnetic Smartphone ដល់ជួលអតិជនគឺមួយទឹកស្អាតស្អាតដែលលោកអ្នកអាចជ្រើសរើសបានទៅតាមតម្រូវការឥឡូវចូលទៅដល់ការលេងហ្គេមកំសាន្តវិញម្ដងការលេងហ្គេមកំសាន្តនៅពេលដែលខ្ញុំប្រើ iPhone X Plus វាមានអារម្មណ៍ថា smooth ពេលដែលផ្លាស់ប្ដូររសជាតិមកប្រើ XsMax អូបាទគឺវាលឿនជាងកាន់តែអស្ចារ្យមែនទែនហើយសម្រាប់ខ្ញុំយល់ថា iPhone XsMax ដៃគូរបស់វាគឺ iPhone 11 Pro Max ឯណោះអញ្ចឹង iPhone X Plus គ្រាន់តែជានាមមួយក្នុងការដាក់បង្ហាញជូនឲ្យលោកអ្នកជ្រើសរើសក្នុងពេលនេះតែប៉ុណ្ណោះអញ្ចឹងលោកអ្នកបានឃើញនៅក្នុងវីដេអូទាំងអស់គ្នាខ្ញុំអាចនិយាយចុងក្រោយថាឃើញតែវីដេអូគឺលោកអ្នកមិនអាចសម្រេចចិត្តបាននោះទេតរតែមកហាងផ្ទាល់ហើយធ្វើការតេស្តសាកល្បងតើជាបទពិសោធន៍នៅពេលនេះតម្លៃរបស់វាខុសគ្នាជាង100ដុល្លារស្ដើងតែប៉ុណ្ណោះអាចមកមើលបាននៅហាង Magnetic Smartphone មាន iPhone X Plus ហើយនិង iPhone XsMax គ្រប់ទំហំ G បាទវាជាតម្រូវការរបស់អតិថិជនដែលតែងតែសួររកដោយសារយ៉ាងដឹងហើយថាសេដ្ឋកិច្ចរបស់គ្រួសារនីមួយៗគឺមានកំណត់ពេលខ្លះគាត់មានថវិកាសមរម្យល្មមមិនដឹងថាជ្រើសរើសម៉ូដែលមួយណាអញ្ចឹង iPhone X Plus ហើយនិង iPhone XsMax គឺជាជម្រើសដ៏ល្អក្នុងការពិចារណានៅគ្រាមួយនេះផងដែរដោយសារឥឡូវចូលដល់ខែ3រំលងតែមួយខែទៀតចូលឆ្នាំខ្មែរបាត់អញ្ចឹងចង់ដូរស៊េរីចង់ទិញថែមឬក៏យ៉ាងណានោះអាចអញ្ជើញមកកាន់ហាង Magnetic Smartphone បានផងដែរអរគុណច្រើនណាស់លើសលោះខុសឆ្គងសូមមេត្តាអធិស្ឋានហើយជួបគ្នានៅហាង Magnetic Smartphone ខ្ញុំគិតថាវីដេអូមួយនេះវាមិនតាន់ក្បោះក្បាយឡើយទេអំពីការប្រៀបធៀបរវាង iPhone XsMax ហើយនិង iPhone X Plus វាគ្រាន់តែជាគោលគោលឲ្យលោកអ្នកធ្វើការជ្រើសរើសអញ្ចឹងយើងនិយាយដល់ការលក់ដូរម្ដងបាទប្រម៉ូសិនពិសេសតម្លៃល្អសម្រាប់អ្នកដែលចូលនៅក្នុង page របស់ហាង Magnetic Smartphone ទម្លាក់លេខទូរស័ព្ទហើយចង់បាន iPhone XsMax ឬក៏ iPhone X Plus បាទគឺមកថាឯងគិតតែប្រម៉ូសិនលក់អញ្ចឹងខ្ញុំជម្រាបជូនប៉ុណ្ណឹងអរគុណណាស់សម្រាប់ការតាមដានទស្សនានៅវីដេអូខ្លីមួយនេះជួបគ្នានៅវីដេអូបន្ទាប់ពី Magnetic Smartphone Bye.